រឿងសីហាវគ្គក្តាមគៀបក្មេងសីហារស់នៅជាមួយបងស្រីផ្ទះចាស់ក្បែរវាលស្រែបងស្រីរបស់សីហារាល់ថ្ងៃតែងតែទៅរកត្រីនិងក្តាមយកមកធ្វើម្ហូបថ្ងៃនេះសីហាបានសុំបងស្រីទៅជាមួយបងស្រីបងស្រីថ្ងៃនេះឲ្យខ្ញុំទៅរកត្រីជាមួយផងបងស្រីអត់ទេបងរពើសណាស់បងខ្លាចធ្នៀកទឹកមិនបាងមិនឲ្យទៅទេសីហាបងស្រីមិនចិត្តអាក្រក់ម្លេះខ្ញុំសន្យាមិនរពើសមិនរឹងរូសស្ដាប់បង្គាប់ណាឲ្យខ្ញុំទៅផងណាបងស្រីអាណិតប្អូនក៏យល់ព្រមបានហើយបានហើយបងឲ្យទៅសីហាសប្បាយចិត្តណាស់ទាំងពីរនាក់នាំគ្នាដើរតាត់តាមព្រៃបន្តិចក៏ទៅកំពង់ទឹកនាំគ្នាឡើងលើទូកអុំទៅកណ្ដៅបឹងទីនោះទឹកជ្រៅសម្បូរត្រីដល់កណ្ដាលបឹងក៏ឈប់ទូកចាប់ផ្ដើមស្ទូចត្រីបានយ៉ាងច្រើនទាំងត្រីទាំងក្តាមសីហាឃើញក្តាមក៏លូកដៃចាប់រួចក៏ស្រែកឡើងអូយអូយអូយជួយផងក្តាមគៀបបងស្រីក៏ចិត្តក៏ងាកមកជួយឃើញទេប្រាប់ឲ្យថាគុំរពើឥឡូវឃើញទេទាំងពីរនាក់ក៏អុំទូកមកវិញដើរតាមផ្លូវមកផ្ទះសីហានិយាយថ្ងៃនេះសប្បាយខ្លាំងណាស់តោះតែឈឺដៃបន្តិចដល់ផ្ទះទាំងពីរនាក់ក៏ចាប់ផ្ដើមធ្វើម្ហូបជាច្រើនរួចនាំគ្នាញ៉ាំបាយពេលល្ងាចដ៏ឆ្ងាញ់។